Radio Free Asia. ចលនានាងជាទីមេត្រីអ្នកបូរីកីឡាជាង100នាក់បានដង្ហែក្បួនក្នុងរាជធានីភ្នំពេញឆ្ពោះទៅកាន់ពន្ធនាគារព្រៃសរនៅថ្ងៃទី25ខែធ្នូឆ្នាំ2012ដើម្បីធ្វើពិធីបន់ស្រន់សុំឲ្យមានការដោះលែងតំណាងរបស់ពួកគាត់ លោកពេជ្រលំខួនក្នុងចំណោមអ្នកបូរីកីឡាដែលបានចូលរួមហែក្បួនថ្លែងថានេះគឺជាការព្យាយាមរបស់ពួកគាត់មុនពេលដែលលោកស្រីទឹមសមនីដែលកំពុងស្ថិតនៅក្នុងការឃុំខ្លួននៅពន្ធនាគារត្រូវឡើងតុលាការនៅថ្ងៃទី26ខែធ្នូឆ្នាំ2012ខ្ញុំក៏បានរៀបចំធ្វើពិធីសែនព្រេនសែនផ្លែឈើមានបាយមានម្ហូបនំចំណីអញ្ចឹងទៅសែនបួងសួងដល់លោកតាម្ចាស់ ទឹកម្ចាស់ដីនៅក្នុងមន្ទីរពន្ធនាគារនេះពិសេសទេវតាថែរក្សាតាមដើមឈើនៅកន្លែងនេះឲ្យលោកនឹងធ្វើជាកសិនសាក្សីប្រធានអាស្រ័យទឹមសាមនីក៏អត់មានទូកំហុយទេហើយគេយកកម្មណៈគុកដល់អត់សំហេតុសំផលនេះក៏សូមប្តឹងដល់ទេវតាទាំងអស់ជួយជំរុញចិត្តដល់ចៅក្រមក្នុងតឡាការឲ្យមានភាពយុត្តិធម៌ឲ្យគាត់មានចិត្តអាណិតអាសូរដល់រាសក្រីក្រកុំឲ្យលំអៀងទៅខាងអ្នកមានលុយសូមឲ្យបំបត្តិនៅអំពើពុករលួយនោះផង អ្នកបូរីកីឡាម្នាក់ទៀតលោកស្រីសំអឿនបារម្ភខ្លាចពួកគាត់មិនបានទទួលយុត្តិធម៌ពីតុលាការតុលាការមិនអាចរៀបផងមើលតែសិលាការខ្មែរក្រហមហ្នឹងដោះស្រាយចេញផងនៅរមៀនគេរៀងរាសាប់ឲ្យមិនតែយើងស្រាច់តែគេថាសខ្មៅនៅលើគេទាំងអស់ចាលោកស្រីទឹមសមនីត្រូវបានប្រធានក្រុមហ៊ុនផានីមិចប្តឹងពីបទប្រើអំពើហិង្សាដោយចេតនាមានស្ថានទម្ងន់ទោសនិងផ្សាយព័ត៌មានមិនពិត ហើយតុលាការបានសម្រេចឃុំខ្លួនគាត់បណ្ដោះអាសន្ននៅថ្ងៃទី5ខែកញ្ញាឆ្នាំ2012នាងខ្ញុំខែសុនងវត្តឈូអាស៊ីសេរីរាយការណ៍ពីរាជធានីភ្នំពេញ